ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 94.5 ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាច់ជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនៅបន្តជាមួយនឹងប្រធានបទតាក់ទងជាមួយនឹងការអធិដ្ឋានតើយើងទូសូមអ្វីក្នុងការអធិដ្ឋានរបស់យើងព្រះយេស៊ូវបានលើកឡើងនៅ3ចំណុចដែលយើងគួរតែផ្ដោតលើឧត្តមភាពរបស់ព្រះអង្គទី1នេះគឺសូមឲ្យព្រះនាមព្រះអង្គបានបរិសុទ្ធការអធិដ្ឋានរបស់យើងត្រូវតែកើតចេញពីដួងចិត្តមិនមែនតែពីបបូរមាត់ទេឃ្លាថាសូមឲ្យព្រះនាមព្រះអង្គបានបរិសុទ្ធគឺជាការលើកដំកើងការកោតខ្លាចការឲ្យតម្លៃនិងការស្រឡាញ់ព្រះអង្គកាន់គម្ពីរទំនុកដំកើងជំពូកទី5ខទី11ហើយសូមឲ្យអស់អ្នកដែលស្រឡាញ់ព្រះនាមព្រះអង្គបានត្រេកអរក្នុងព្រះអង្គតើបងប្អូនកំពុងតែត្រេកអរក្នុងព្រះនាមរបស់ព្រះអង្គមែនដែរឬទេការអធិដ្ឋានដោយនៅព្រះនាមព្រះមានន័យថាយើងអធិដ្ឋានស្របតាមព្រះអតីត្រង់ព្រះនាមត្រង់គឺជាលក្ខណៈសម្បត្តិរបស់ត្រង់ហើយដូច្នេះហើយការអធិដ្ឋានក្នុងព្រះនាមព្រះគ្រីស្ទពិតជាមានន័យថាយើងកំពុងតែអធិដ្ឋានផ្អែកតាមបំណងព្រះអតីដែលពេញទៅដោយព្រះពររបស់ត្រង់តើព្រះអង្គមានលក្ខណៈសម្បត្តិយ៉ាងដូចម្តេចខ្លះព្រះអង្គគង់នៅដ៏ឯកអង្គព្រះអង្គមានគ្រប់ទាំងតម្រេះព្រះអង្គមានបញ្ញាញាណព្រះអង្គមានពេញទៅដោយបព្វញ្ញាណព្រះអង្គគឺជាព្រះដ៏ឧត្តុង្គឧត្តមព្រះអង្គមានអធិបតេយ្យភាពព្រះអង្គមិនចេះប្រែប្រួលព្រះអង្គបរិសុទ្ធព្រះអង្គស្មោះត្រង់ព្រះអង្គសប្បុរសព្រះអង្គអត់ធ្មត់ព្រះអង្គប្រកបទៅដោយព្រះគុណព្រះអង្គប្រកបទៅដោយសេចក្តីមេត្តាករុណាព្រះអង្គប្រកបទៅដោយសេចក្តីស្រឡាញ់ព្រះអង្គមានសេចក្តីក្រោធចំណុចទី2សូមឲ្យព្រះរាជរបស់ព្រះអង្គបានមកដល់ព្រះរាជបានមកដល់តែមិនទាន់ឈានដល់ទីបញ្ចប់នៅឡើយទេព្រះអង្គជាស្ដេចហើយព្រះរាជទ្រង់ក៏ត្រូវបានគ្រងឡើងរួចហើយដែរប៉ុន្តែទ្រង់មិនទាន់អនុម័តព្រះរាជត្រង់នេះចង់សម្បើទៅលើការដែលព្រះគ្រីស្ទសោយរាជនៅលើដួងចិត្តអ្នកជឿគឺជាការដែលព្រះគ្រីស្ទមានវត្តមាននៅក្នុងក្រុមជំនុំហើយក៏ជាអវយវៈរបស់ទ្រង់ដែរដើម្បីឲ្យពួកគេឆ្លប់បញ្ចាំងអំពីក្តីស្រឡាញ់របស់ទ្រង់ស្ដាប់បង្គាប់តាមក្រឹត្យវិន័យរបស់ទ្រង់និងថ្វាយព្រះកិត្តិយសដល់ទ្រង់ហើយធ្វើទង្វើល្អល្អដល់មនុស្សទាំងអស់តាមរយៈការដែលពួកគេប្រកាសដំណឹងល្អពីព្រះរាជទ្រង់ចំណុចទី3សូមឲ្យព្រះហឫទ័យព្រះអង្គបានសម្បត្តិលើផែនដីដូចនៅស្ថានសួគ៌ដែរនៅក្នុងកាន់គម្ពីរ1យូហានជំពូកទី5ខទី14រហូតដល់15បានចែងថានេះជាទំនុកចិត្តដែលយើងមានចំពោះព្រះអង្គគឺថាបើយើងទូលសូមអ្វីស្របតាមព្រះហឫទ័យរបស់ព្រះអង្គនោះព្រះអង្គនឹងស្ដាប់យើងបើយើងដឹងថាព្រះអង្គស្ដាប់យើងក្នុងការអ្វីដែលយើងទូលសូមនោះយើងដឹងថាយើងបានធ្វើអ្វីដែលយើងទូលសូមពីព្រះអង្គនោះហើយអោបងប្អូនអើយចូលកុំអធិដ្ឋានបែបអាត្មានិយមនោះឡើយអ្នករាល់គ្នាក៏សូមដែរតែមិនបានទេត្បិតសេចក្តីសំណូមនោះបែបអាក្រក់សម្រាប់នឹងចាយបំពេញសេចក្តីសម្រាប់របស់អ្នករាល់គ្នាវិញនៅពេលដែលយើងអធិដ្ឋានយើងគួរតែអធិដ្ឋានទូលសូមឲ្យព្រះអតីរបស់ទ្រង់បានសម្រេចឡើងចូលធ្វើតាមព្រះអតីដោយមានអំណរព្រះអតីសម្បត្តិលើអ្វីដែលល្អដែលទ្រង់បានសម្ដែងឲ្យរាសទ្រង់ឃើញតាក់ទងជាមួយនឹងការរស់នៅពលគឺការរស់នៅដែលគាប់ព្រះអតីរបស់ព្រះអង្គយើងគួរតែអធិដ្ឋានបែបសាមញ្ញៗដោយមានជំនឿហើយមានចិត្តចោះចូលជាមួយនឹងព្រះអតីរបស់ព្រះជាម្ចាស់សូមឲ្យអ្នកជឿអធិដ្ឋានដល់ព្រះជាម្ចាស់ដោយជំនឿដោយកូនក្មេងម្នាក់ជឿទុកចិត្តលើពុំម្ដាយរបស់ខ្លួនយ៉ាងដូច្នោះដែរអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត .com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ